ខេត្តជំនួសពីររូបទៀតដំបូងជាប់ទូរស័ព្ទទៅលោកគឹមហ៊ុនប្រចាំការនៅក្នុងខេត្តស្ទឹងត្រែងសូមបកគោជូនលោកសុខៈបាទសូមជម្រាបបាទអរគុណច្រើនលោកគឹមហ៊ុនជម្រាបសួរបាទជម្រាបសួរលោកសុខៈនិងលោកបត្រាបាទបាទព្រឹកនេះមានអ្វីរីកាពីខេត្តស្ទឹងត្រែងមកលោកបាទបាទជម្រាបជូនពីព្រះសង្ឃ 3 អឺស្ទឹងត្រែងតែម្ដងលោកសុខៈហើយលោកប្រសងទៅឲ្យមានលិខិតស្នាមអីបញ្ជាក់ដល់ឲ្យមកគង់នៅលើសន្តិការទេសំណាក់នៅខេត្រស្ទឹងត្រែងទៀតលោកសុខៈបាទហេតុផលបែបណាបានជាធម្មការខេត្តតាកែវតាមគាត់ខ្លួនព្រះសង្ឃទាំង 3 អង្គរហូតទៅដល់ខេត្រស្ទឹងត្រែងបាទដោយសារតែព្រះសង្ឃ 3 អង្គនេះមិនគោរពតាមធម៌វិន័យរបស់ពុទ្ធសាសនាយើងទេហើយលោកតែងតែដើររីអង្គទៀត ប្រាក់ពីបងប្អូនប្រជាពលរដ្ឋឲ្យបំផុសថាមានលិខិតស្នាមបញ្ជាក់មកលោកថាព្រះសង្ឃនេះជាព្រះសង្ឃត្រឹមត្រូវទេហើយលោកប្រធានមន្ត្រីធម្មការសាសនាខេត្តស្ទឹងត្រែងលោកព្រំព្រឹមលោកបានធ្វើការសាកសួរទៅព្រះសង្ឃនោះគឺព្រះសង្ឃទាំង 3 អង្គនោះមានតែព្រះសង្ឃម្ដងទេដែលមានព្រះឆាយាលក្ខណ៍ព្រះនាមឈ្មោះសេងវាសនាអាយុ 22 ឆ្នាំនៅខាង អង្គតតោមខេត្តតាកែវហើយចំណែកព្រះសង្ឃពីអង្គទៀតនោះគឺថាមានព្រះឆាយាលក្ខណ៍បញ្ជាក់ច្បាស់ត្រឹមត្រូវក្រៅពីដើរបំបត្តិបច្ច័យដែលមានលិខិតស្នាមច្បាស់លាស់តើមានសកម្មភាពមិនប្រកដីណាខ្លះទៀតគួរគាត់សំខាន់បាទនៅខេត្តនេះមិនដើរទៅឆ្វាយអញ្ចឹងទេតែមានបងប្អូនទេអូលក្ខណៈអង្គណាយទាំងត្រូវខ្ញុំចង់ ពីបាទប្រជាមានសិទ្ធិមិនប្រកបបាទវាមានសម្ព័ន្ធមួយចំនួនបងប្អូនបរិយ្យជនថាព្រះសង្ឃទាំង 3 អង្គទូតបានពីប្រជាទីតអនេះថាតែមានការថាបុណ្យអីបែបបន្ថែមសំខាន់ចូលទៅបាទបរិយ្យជនមានថាហើយ ទៅនៅដែរឥឡូវទីថាបានជាហាត់ធ្វើការខ្លួនហើយលោកបងប្អូនយ៉ាបាទយ៉ាងសួរពីភាពផ្ដោតភូមិជនថាទៅតាមណាអានឹងពីនេះបាទតែសំណាក់មកដល់លោកសេនជាការពិតណាការចុះទូទៅនិងដើម្បីធ្វើជំរឿននៃយានយន្តដែលធ្វើការចរនៅលើខេត្តស្ទឹងត្រែងគឺរយៈពេលតែមួយថ្ងៃទេបាទ ហើយគឺនៅនេះគឺបងមតុលខេត្តបាត់ដំបងនៅខេត្តបន្ទាយមានជ័យនៅក្នុងឃុំជ័យស្ដាំនេះគឺឲ្យអ្នកជ័យនេះមកឲ្យមកដើម្បីចង់ដឹងពីចំនួននេះបាទហើយក្នុងនោះដែរនៅក្នុងបាលគឺអ្នកបញ្ជាឲ្យរថយន្តឈប់ហើយបុគ្គលិកនោះគឺអ្នកធ្វើបទសម្ភាសដោយប្រកាសពីភាពនេះហើយហើយពួកគាត់បានសម្ភាសនោះគឺសម្ភាសសួរតាមពីការទៅដំណើរទៅមកនោះគឺយ៉ាងម៉េចយ៉ាងម៉េចឆ្លើយនឹងវាពិបាកវាទៅជាទៀតឬក៏យ៉ាងម៉េចអញ្
ແລະຕົວຄົນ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 ຄົ
nuôn trong một ngày nữa mình trao phi một quan trường kia bạn dành tới dành ngô ban phơi thì ta là người sâu thì cầm luôn áo thì là thay máu chúng ta một cô giáo giờ ông ta chạy ca nữa tôi chỉ nhận phơi phơi đi làm cái nhà bán xa bạn chỉ có một con chụp xong chụp clip lên lô cang đi បានអរគុណលោកប្រធាននិងលោកសុខាបានបាទអរគុណបាទរីកាយក្បោះក្បាយតេតុនទៅនឹងការត្រួតពិនិត្យបន្ថែមទាំងមិនចង់ដឹងពីតេតនីនៃការចែងចូលការបើកលឿនប្រមាណរបស់ក្រមរថយន្តឬក៏អ្នកដំណើរតាមដងផ្លូវបាទពេលវេលាបានមកដល់ទីបញ្ចប់បន្តិចទៀតនៅលោកអ្នកជួយរីករាយជាច្រើនចូលមកដំណើរទៀតក្នុងសង្គមកែតឡើងហើយនឹងសារសំខាន់របស់បងប្អូនបើជាប្រាប់ផ្ញើមកកាន់ទូទៅហមី HDTV បាទនៅពេលនេះខ្ញុំបាទទូសុខៈខ្ញុំបាទឈឿនបុត្រា